Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. สวัสดีอลูเนสดับจิตติเมตรีថ្ងៃนี้ថ្ងៃសុក្រទី25ខែតុលាឆ្នាំ2013ត្រូវនឹងថ្ងៃ600ខែអាសត់ឆ្នាំអាសញ្ញបញ្ញស័កពុទ្ធសករាជ2557ខ្ញុំនុចសារីតានិងសហការីក្រុមសាយខេមរៈភាសានៃ VOA សូមស្វាគមន៍អលោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកជឹងពូជីនសូមជូនដើមរឿងនៃព័ត៌មានសំខាន់សំខាន់លោកប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាក់អូបាម៉ាជំរុញឲ្យសភាអាមេរិកអនុម័តកំណែទម្រង់អន្តោប្រវេសន៍ម្ដាយរបស់អ្នកសរសេរប្លុកដ៏ល្បីល្បាញរបស់វៀតណាមម្នាក់អំពីមនីយឲ្យសាធារណជនចូលរួមឲ្យបានច្រើននៅក្នុងការកាត់ទោសកូនប្រុសរបស់អ្នកស្រីលោកស្រីអធិការបតីអាលម៉ង់និយាយថាការស៊ើបអង្កេតលើមិត្តភ័ក្តិជាការមិនអាចទទួលយកបានដាច់ខាតក្នុងកម្មវិធីផ្សាយនៅពេលព្រឹកនេះលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញស្ដីអំពីគណៈបកប្រឆាំងធ្វើមហាបាតកម្មដើម្បីអំពាវនាវប្រទេសក្រៅឲ្យដាក់សម្ពាធលើរដ្ឋាភិបាលខ្មែរនេះគឺជាការបញ្ចេញឆន្ទៈរបស់រាជខ្មែរជាម្ចាស់ឆ្នោតដែលលោកបានសម្រេចចិត្តចង់បដូរអ្នកដាក់នាមថ្មីឲ្យតែវាខ្លាយទៅជាអ្នកដែលចាញ់នឹងទៅតែកាន់អំណាចតទៅក្រុមអ្នកវិភាគរំពឹងថាសម្ពាធទាំងខាងក្នុងនិងខាងក្រៅប្រទេសអាចជួយសម្រួលបញ្ហាជាប់គាំងនយោបាយប្រទេសកម្ពុជាសូមលោកអ្នករងចាំស្ដាប់សេចក្តីពិស្ដារនៃសេចក្តីរាយការណ៍ទាំងពីរនេះនៅក្រោយការផ្សាយព័ត៌មានអន្តរជាតិតទៅនេះលោកជឹងពូជីនសូមជូនព័ត៌មានអន្តរជាតិសូមអញ្ជើញលោកពូជីនអរគុណលោកប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាក់អូបាម៉ាកំពុងជំរុញឲ្យសភាអនុម័តវិធានការអន្តរប្រវេសទាំងមូលដែលជាប់គាំងនៅចុងឆ្នាំនោះនៅក្នុងសន្ទរកថានៃសេតវិមានកាលពីថ្ងៃប្រហែលម្សិលមិញលោកប្រធានាធិបតីបានមានប្រសាសន៍ថាប្រព័ន្ធអន្តរប្រវេសពេលបច្ចុប្បន្នមិនល្អទេហើយត្រូវតែជួសជុលលោកប្រធានាធិបតីថ្លែងថានៅក្នុងនិន្នាការនយោបាយទាំងអស់ពលរដ្ឋត្រូវយល់ពីបញ្ហានេះយើងបានដឹងហើយថាវាជាចរន្តឆ្នាំមកហើយវាមិនមែនជាការឆ្លៀសវ័យទេដែលអញ្ជើញអ្នកដែលមានគំនិតឆ្លៀសវៃបំផុតនៅជុំវិញពិភពលោកមកសិក្សានៅក្នុងប្រទេសយើងនេះហើយបន្តមកមិនអនុញ្ញាតឲ្យគេចាប់ផ្ដើមធ្វើពាណិជ្ជកម្មទៅនេះយើងបញ្ជូនពួកគេត្រឡប់ទៅកាន់ប្រទេសរបស់ពួកគេនោះដើម្បីចាប់ផ្ដើមរបររកស៊ីហើយបង្កើតការងារហើយនឹងបង្កើតផលិតកម្មថ្មីនៅទីកន្លែងផ្សេងទៀតនោះលោកប្រធានាធិបតីអូបាម៉ាបានលើកយកយោបល់របស់សេវីទូឯករាជ្យម្នាក់មកនិយាយថាប្រសិនបើសេចក្តីព្រៀងច្បាប់អន្តរប្រវេសដោយគណៈបកទាំងពីរដែលបានអនុម័តដោយពិសភារួចហើយនោះក្លាយទៅជាច្បាប់សេដ្ឋកិច្ចសហរដ្ឋអាមេរិកនឹងកើនឡើងមួយកណ្ដក់សញ្ញា4,000,000,000ដុល្លារថែមទៀតក្នុងរយៈពេល2 ទសវត្សខាងមុខប្រសិនបើសេចក្តីព្រៀងច្បាប់នោះមិនបានអនុម័តទេនោះម្ដាយរបស់អ្នកសរសេរប្លុកប្រឆាំងដល់ល្បីល្បាញម្នាក់របស់វៀតណាមកំពុងអំពាវនាវដល់វិទ្យុ VOA សំឡេងសហរដ្ឋអាមេរិកហើយនឹងបណ្ដាញផ្សាយព័ត៌មានផ្សេងទៀតនិងសាធារណជនឲ្យចូលរួមក្នុងការកាត់ទោសកូនប្រុសរបស់គាត់នៅពេលខាងមុខលើការចោទប្រកាន់ពីការរំលោភផលប្រយោជន៍រដ្ឋវៀតណាមលោកឌិនញ៉ាត់អ៊ូជាអ្នកសរសេរប្លុកលើកដំបូងនៅរោងការចោទប្រកាន់ជាសាធារណៈនៅក្រោមមាត្រាទី258នៃច្បាប់ដ៏ចម្រុងចម្រាសថ្មីរបស់វៀតណាមដែលចែងពីការដាក់ទណ្ឌកម្មចំពោះការរំលោភផលប្រយោជន៍វៀតណាមលោកបានត្រូវចាប់ខ្លួនបន្ទាប់ពីការសរសេរអត្ថបទចុះផ្សាយនៅក្នុងប្លុកដែលបានរិះគន់ពីការកាត់ទោសបងប្អូនប្រុសរបស់លោកឲ្យជាប់គុក4ឆ្នាំកាលពីខែសីហាបន្ទាប់ពីបានចុះផ្សាយពីការកាត់ទោសសកម្មជននិស្សិត2នាក់ប្រឆាំងនឹងចិនលោកស្រីធីគឹមលៀងបានប្រាប់ VOA ផ្សាយជាភាសាវៀតណាមថាការកាត់ទោសកូនប្រុសរបស់លោកស្រីធ្វើឲ្យមានការចាប់អារម្មណ៍ជាសាធារណៈខ្លាំងយ៉ាងខ្លាំងដូច្នេះមនុស្សត្រូវតែចូលរួមមកធ្វើសាកសួរថាតើការកាត់ទោសសាធារណៈនោះមានស្ថានភាពយ៉ាងណាដែរនៅក្នុងប្រទេសវៀតណាមនោះ
ลูกสไลอธิการบดีอันละมองอันเจล่ามาเกลเมียนภาษาถ้าลูกสไลบานทูกาบัญชีอย่างเช่นบ้านดาวปฏิเนธบดีสหรัฐอเมริกาโอบามาถ้าการลบยกการเลือสมปองนมัดจิการมันอาจจะตัวยกบานตีทลายการพิทักษ์ปะหอมสมัยในประเด็นลูกสไลบานอันเชิงจะดาวซ้อนในสกัมปูระบบเมดังนอมาพิบมบายประเทศระบบสหพิวรอบในขนงติกรงบรุเซลลูกสไลมาเกลเมียนภาษาถ้าลูกสไลบานจิมเรียบโลกปฏิเนธบดีโอบามาขนมอันลองปีในการสันตานีตามตุวิสับการภายในพุทธาการลบยกการหรือมัดแพะเจียกามันอาจจะตัวยกบานตัวเดซอลูกสไลมีนภาษาไทยยิงตรีแต่เมียงกาตุกเช็ดขณีขนมสมปองน้ำมันต่างใดกูระบอยยิงหอยกาตุกเช็ดขณีนี้ไอเลยนี้ตรีแต่ทวีไอเมียนซาจะทำไมมาดองตีดปุ๊สกามาชวนในเยธาสิริบันดอกเลงเนตโตสไลสไลหกสมุยเนี่ยได้จีพนายมวยในการดอกโดได้บานเปียปอนการดอกเลงปุบรอจุนจีลีบองนิกายซีเอ็ดประมวลเนี่ยได้ตรวจบานปุอุตีมเซรีจับหอยนังเนี่ยบากบอยนหอตุกีปีเนี่ยบานตรวจจับขลุ่นในขนมปฏิลีบององการสถิติมนุษย์เซรีออบเซอร์วาตอรี่ได้มีตีตั้งในขนมปฏิอังเล่บานปรับไปดังการปิดท้ายประหอถาเนี่ยตัวยังหอยนักก็ฮอกซ์ประมปีเนี่ยไทม์เทียตเตอร์เกียร์ลำเพิงดอกเลงได้จีพนายมวยในเกตปรมเปลี่ยนดอสมกสมานในบานสำรองสำรวจโดยปฏิควอตาหายนางอาญาโทปาลิสตินกรมซีอิดมวยในขนมปฏิลีบองบานจับจำรถเนบากบอยนฮออากาศจอจิตตูกีปีเนี่ยในขนมคายเซฮาได้ปฏิระบอเนบากบอยนฮอทั้งนู้บานกอมโตรปุอุติมซีรีได้จีกาต่อทลายคณีดำใบพี่เยี่ยมช่วยบานตัวกาดอกเล้งบอร์จุนจิตลีบองประมูลเนวิ้งអ្នកធ្វើការតាមកិច្ចកងត្រាខាងបច្ចេកវិទ្យារបស់សហរដ្ឋអាមេរិកកំពុងស្ដីបន្ទោសពួកមន្ត្រីខាងការថែទាំសុខភាពក្នុងរដ្ឋបាលរបស់លោកអូបាម៉ាចំពោះបញ្ហារីកានទីធំឡើងនៅក្នុងការចាប់ផ្ដើមប្រព័ន្ធផ្សាយធានារ៉ាប់រងសុខភាពថ្មីរបស់រដ្ឋាភិបាលអាមេរិកលោក Andrew Slavitt មន្ត្រីម្នាក់របស់ក្រុមហ៊ុនកិច្ចសន្យាខាងបច្ចេកវិទ្យា QSSI បានប្រាប់គណៈកម្មាធិការសភាកាលពីថ្ងៃព្រហស្បតិ៍មិញថាក្រុមហ៊ុនមានការព្រួយកង្វល់ដោយជាមន្ត្រីរដ្ឋាភិបាលដែរអំពីកំហុសដែលខ្លួនបានឃើញនៅក្នុងការបង្កើត website មុនពេលបើកឲ្យប្រើប្រាស់ website នោះជាផ្លូវការនៅថ្ងៃទី1ខែតុលាទោះជាយ៉ាងណាក៏ដោយរដ្ឋាភិបាលបានបើក website ទៅតាមផែនការដើម្បីឲ្យជនជាតិអាមេរិករាប់លានអ្នកគ្មានការធានារ៉ាប់រងខាងសុខភាពចូលឆែកមើលកុំព្យូទ័ររបស់ខ្លួនដែលបង្ហាញពីសារខុសហើយបានវារាំងពួកគេមិនឲ្យមើលរឿងថែទាំសុខភាពដែលពួកគេអាចទិញបានបណ្ដាញផ្សាយព័ត៌មានរដ្ឋចិនបានរាយការណ៍ពីការពួយកង្វល់កាន់តែកាន់ឡើងអំពីជោគវាសនារបស់អ្នកកសែតម្នាក់ដែលត្រូវបានឃុំខ្លួនដោយប៉ូលីសនៅក្នុងកន្លែងខាងត្បូងនៃប្រទេសចិនកាលពីសប្ដាហ៍មុនចំពោះសេចក្តីរាយការណ៍របស់លោកលើកបទចោទប្រកាន់ពុករលួយនៅក្នុងក្រុមហ៊ុនមួយដែលទួតត្រាដោយរដ្ឋលោកជេងយូយូបានបាត់ខ្លួនកាលពីថ្ងៃសុក្រសប្តាហ៍មុននៅក្នុងទីក្រុងហ្គាំងស៊ូដែលនៅទីនោះលោកបានសរសេរអត្ថបទជាច្រើនឲ្យកាសែត New Express ដែលរិះគន់ក្រុមហ៊ុនសំណង់ Zoom Lion ក្រុមហ៊ុន Zoom Lion មានទីតាំងនៅក្នុងទីក្រុងចាងសាតំបន់ភាគកណ្តាលខាងត្បូងនៃប្រទេសចិនសេចក្តីអត្ថាធិប្បាយមួយដែលធ្វើនៅលើយន្តហោះដោយលោក Ted Cruz សមាជិកព្រឹទ្ធសភាអាមេរិកបានធ្វើឲ្យមានការអាក់អន់ចិត្តដល់ពលរដ្ឋជនជាតិនីហ្សេរីយ៉ាខ្លះនៅក្នុងសហរដ្ឋអាមេរិកក្នុងអំឡុងពេលនៃការបង្ហាញខ្លួននៅក្រតកំណារបស់លោកនៅរដ្ឋ Texas នៅសប្តាហ៍នេះសមាជិកសភាខាងគណៈបក្សសាធារណរដ្ឋរូបនេះបាននិយាយសម្ដៅអ្វីមួយដែលលោកហៅថាពួកបោកបញ្ឆោតលុយកាក់តាមអ៊ីមែលជនជាតិនីហ្សេរីយ៉ាសមាជិកព្រឹទ្ធសភាគ្រូបាននិយាយអំពីកំហុសបច្ចេកទេសលើប្រព័ន្ធ website របស់រដ្ឋាភិបាលដែលបានរៀបរៀងជំនឿអាមេរិកកុំឲ្យទិញការធានារ៉ាប់រងសុខភាពនៅក្រោមច្បាប់ Obamacare ស្ថានទូតនីហ្សេយ៉ានៅក្នុងរដ្ឋធានី Washington បានចេញសេចក្តីថ្លែងការណ៍មួយដែលហៅការអត្ថាធិប្បាយរបស់លោកគ្រូថាជាការគ្មានគិតមុខគិតក្រោយអស់លោកអ្នកស្ដាប់ជាទីមេត្រី VOA មានដំណឹងពិសេសជម្រាបជូនលោកអ្នកឥឡូវនេះលោកអ្នកអាច download VOA ខ្មែរ App បាននៅក្នុងទូរស័ព្ទ iPhone ដោយមិនគិតថ្លៃច
ាដំបូងសូមលោកអ្នកចូលទៅកាន់ iTunes Store ហើយវាយពាក្យ Voice of America ចុចលើពាក្យ Search នោះលោកអ្នកនឹងឃើញមាន App ជាច្រើនដែលមានឈ្មោះ VOA ក៏ប៉ុន្តែសូមលោកអ្នករកមើល App ដែលមានពាក្យ VOA ពីរដងគឺ VOA VOA News បន្ទាប់មកសូមលោកអ្នកចុចលើពាក្យ Free ហើយលើពាក្យ Installing ក្រោយពី Install ចប់សព្វគ្រប់ហើយសូមលោកអ្នករកមើលពាក្យ VOA ខ្មែរហើយចុចលើពាក្យនោះនឹងទីបញ្ចប់សូមចុចលើពាក្យយល់ព្រមជាការស្រេចចំណែកទូរស័ព្ទ Smartphone Android វិញឧទាហរណ៍ដូចជាទូរស័ព្ទ Samsung Galaxy ជាដើម VOA ខ្មែរ App នឹងមានជូនក្នុងពេលខាងមុខនេះតាមរយៈការ Download VOA ខ្មែរ App នេះលោកអ្នកអាចអានព័ត៌មានថ្មីៗជាភាសាខ្មែរស្ដាប់កម្មវិធីផ្សាយរបស់ VOA និងមើលវីដេអូថ្មីៗរបស់ VOA ខ្មែរសូមបញ្ជាក់ម្ដងទៀតថា App នេះគឺមិនគិតថ្លៃទេបាតុកររាប់ម៉ឺនអ្នកបានប្រមូលផ្ដុំគ្នានៅរាជធានីភ្នំពេញនៅសប្ដាហ៍នេះដើម្បីអំពាវនាវឲ្យមានការស៊ើបអង្កេតដោយឯករាជ្យមួយទៅលើលទ្ធផលបោះឆ្នោតដែលត្រូវបានគេចោទថាមានការលួចបន្លំហើយអំពាវនាវឲ្យសហរដ្ឋអាមេរិកប្រទេសអង់គ្លេសនិងបណ្ដាប្រទេសដទៃទៀតធ្វើអន្តរាគមន៍ក្នុងបញ្ហាគាំងស្ទះនយោបាយក្រោយការបោះឆ្នោតនៅប្រទេសកម្ពុជាលោក Robert Carmichael រាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញថាបាតុករដែលមករាជធានីភ្នំពេញនេះគឺមកពីគ្រប់ខេត្តក្រុងទាំងអស់នាងលីម៉ូរីវ៉ាន់សូមជូនសេចក្តីប្រែសម្រួលមហាបាតកម្មរយៈពេល3ថ្ងៃដែលធ្វើឡើងនៅសួនប្រជាធិបតេយ្យនេះត្រូវបានរៀបចំឡើងដោយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងនៅប្រទេសកម្ពុជាហៅកាត់ជាភាសាអង់គ្លេសថា CNRP បាតកោចង់ឲ្យមានការស៊ើបអង្កេតឯករាជ្យមួយទៅលើលទ្ធផលបោះឆ្នោតដែលបានធ្វើឡើងនៅខែកក្កដាកន្លងទៅនេះហើយពួកគេបន្តសង្កត់ធ្ងន់ទៅលើការប្រឆាំងរបស់ពួកគេចំពោះរដ្ឋាភិបាលដែលទើបបានបង្កើតថ្មីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលពួកគេនៅតែចោទថាជារដ្ឋាភិបាលខុសច្បាប់កាលពីថ្ងៃពុធដែលជាថ្ងៃទី1នៃការតវ៉ាមានប្រជាពលរដ្ឋប្រមាណជាង 10,000 នាក់បានដើរដង្ហែញត្តិដែលទាមទារឲ្យមានការស៊ើបអង្កេតជាថ្មីទៀតដែលមានស្នាមផ្តិតមេដាយរបស់ប្រជាពលរដ្ឋប្រមាណជាង 2 លាននាក់ទៅការិយាល័យអង្គការសហប្រជាជាតិនៅទីក្រុងភ្នំពេញនៅថ្ងៃប្រហោះម្សិលមិញនេះប្រជាពលរដ្ឋរាប់ពាន់នាក់បានដើរដង្ហែទៅស្ថានទូតសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសដើម្បីដាក់សម្បត្តិស្នើឲ្យប្រទេសទាំងនោះធ្វើអន្តរាគមក្នុងការដោះស្រាយការជាប់គាំងនយោបាយនៅប្រទេសកម្ពុជាបាតកររួនសម្បត្តិជាកសិករវ័យ67ឆ្នាំបានថ្លែងថាអ្វីដែលលោកប្រួយបារម្ភនោះគឺគណៈបកគ្រប់គ្រងអំណាចរបស់លោកហ៊ុនសែនគឺគណៈបកប្រជាជនកម្ពុជាបានបំភ្លៃលទ្ធផលបោះឆ្នោតលោកចង់ឲ្យអង្គការសហប្រជាជាតិនិងប្រទេសនានាដូចជាសហរដ្ឋអាមេរិកជំរុញឲ្យមានការស៊ើបអង្កេតមួយនេះគឺជាការបញ្ចេញឆន្ទៈរបស់រាជខ្មែរជាម្ចាស់ឆ្នោតដែលលោកបានសម្រេចចិត្តចង់បដូរអ្នកនាំថ្មីឲ្យតែវាខ្លាយទៅជាអ្នកដែលចាញ់នៅតែកាន់អំណាចតទៅទៀតនៅក្នុងការបោះឆ្នោតនៅខែកក្កដាកន្លងទៅនេះគណៈបកប្រជាជនកម្ពុជាបានទទួលកៅអី68អាសនៈនៅក្នុងសភាដែលមាន123អាសនៈគ្រាដែលគណៈបកប្រឆាំងវិញបានទទួលបានអាសនៈចិត្តទ្វេដងនឹងលើកមុនគឺ55អាសនៈក៏ប៉ុន្តែទោះជាដូច្នេះក៏ដោយគណៈបកប្រឆាំងបានបដិសេធមិនព្រមទទួលយកកៅអីរបស់ខ្លួននៅក្នុងសភានោះទេដោយសារតែខ្លួនបានចោទថាលទ្ធផលនៃការបោះឆ្នោតនោះមានការលួចបន្លំចំណែកឯគណៈបកប្រជាជនកម្ពុជាវិញនៅតែអះអាងថាខ្លួនបានឈ្នះឆ្នោតនេះដោយភាពត្រឹមត្រូវហើយបានច្រានចោលការអំពាវនាវឲ្យមានការចូលពាក់ព័ន្ធពីសំណាក់បរទេសសហរដ្ឋអាមេរិកនិងបណ្ដាបច្ចឹមប្រទេសដទៃទៀតបានអំពាវនាវឲ្យភាគីទាំងពីរដោះស្រាយតាមរយៈកិច្ចសន្ទនាដោយសន្តិវិធីក៏ប៉ុន្តែប្រទេសទាំងនេះមិនទាន់ចេញមុខគាំទ្រភាគីណាមួយជាសាធារណៈនៅឡើយទេនៅក្នុងចំនួនរឿងបោះឆ្នោតនេះបាតកោគីមសានដែលមានវ័យប្រមាណជា60ឆ្នាំបានថ្លែងថាអ្នកស្រីនិងកូនទាំង4របស់អ្នកស្រីមិនអាចបោះឆ្នោតបានឡើយក្រោយពីឈ្មោះរបស់ខ្លួនត្រូវបានគេដកចេញពីបញ្ជីឈ្មោះអ្នកបោះឆ្នោតនេះជាការត្អូញត្អែដែលកើតមានច្រើននៅក្នុងការបោះឆ្នោតនេះបុរសម្នាក់មកពីខេត្តកំពង់ស្ពឺដែលជាខេត្តស្ថិតនៅកណ្ដាលប្រទេសកម្ពុជាបាននិយាយថាលោកបានបាត់បង់ដីរបស់លោកទៅលើគ្រួសារដែលមានខ្នងបង្អែកធំ
ហើយតុលាការបានកាត់ឲ្យលោកចាញ់ក្តីលោកថ្លែងថាប្រទេសជាតិត្រូវការមេដឹកនាំដែលប្រជាពលរដ្ឋអាចទុកចិត្តបានចង់បានថារដ្ឋមន្ត្រីដែលការជួយរៀបកុំឲ្យជាក្រិតហើយមិនដេញប្រកាន់បាក់ពួកមិនប្រកាន់អង្គការចង់ឲ្យមានរដ្ឋាភិបាលជួយឯតឡាការមានយុទ្ធធរហើយខ្ញុំមកដើម្បីឆន្ទៈរបស់ខ្ញុំដើម្បីខ្ញុំចង់ស្លឹកស្នោតខ្ញុំបោះឈ្មោះបោះឲ្យអតីតអាដាមកឹមសខាតែគណៈបព្វជិជនយកខ្ញុំអត់ព្រមទេសុខចិត្តទេពួកខ្លន់ឆន្ទៈរបស់ខ្ញុំបាទទាមទារយុទ្ធធរវិញបាតកោជាច្រើនដែលចូលរួមនៅក្នុងមហាបាតកម្មនេះបាននិយាយថាពួកគេមិនអាចទ្រាំនឹងការគ្រប់គ្រងអំណាចដ៏យូររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតទៅទៀតបានទេគ្រាដែលគេរំពឹងថាមានការគិតដូចនេះនៅក្នុងមហាបាតកម្មនេះការបញ្ចេញមតិដូចនេះជាសាធារណៈគឺជារឿងមួយដែលសំបីតែការគិតក៏គ្មានឡើយកាលពី5ឆ្នាំមុនឥឡូវនេះនេះជាការគិតរួមមួយអានឆយអាយុ58ឆ្នាំបានធ្វើដំណើរពីខេត្តមណ្ឌលគិរីដែលស្ថិតនៅភាគឦសាននៃប្រទេសលោកថ្លែងថាខេត្តរបស់លោកធ្លាប់មានព្រៃឈើនិងធនធានធម្មជាតិដូចជាមាសជាដើមតែឥឡូវនេះធនធានធម្មជាតិទាំងនេះលែងមានទៀតហើយរ៉ែមាសនឹងហើយនឹងព្រៃឈើនឹងក៏ខ្ទេចខ្ទីអស់ហើយក្នុងតំបន់រ៉ែមាសនៅខេត្តមណ្ឌលគិរីនឹងគឺនៅម្ដុំឃុំចុងផ្លាស់ក្នុងស្រុកកៃសីមានឹងមានមួយកន្លែងនឹងគឺរលាយអស់ហើយប្រជាពលរដ្ឋដូចជាលោកអានឆយលោករួនសម្បត្តិនិងអ្នកស្រីគឹមសានជាដើមគឺជាកសិករដែលស្ថិតក្នុងវ័យ50និង60ឆ្នាំហើយពួកគេធ្លាប់ជាអ្នកគ្រប់គ្រងគណៈបកកាន់អំណាចយ៉ាងរឹងមាំក៏ប៉ុន្តែការកាន់អំណាចអស់រយៈពេលជាច្រើនឆ្នាំនិងការចោទប្រកាន់ថាគ្រប់គ្រងប្រទេសមិនបានល្អនោះមានសញ្ញាបង្ហាញថាក្រុមអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជានៅតាមជនបទហាក់ដូចជាបានរលាយបន្តិចម្ដងបន្តិចម្ដងលោកអ្នកនាងជាទីមេត្រី VOA មានវីដេអូជាច្រើនដែលតាក់ទងនឹងប្រទេសកម្ពុជាក្នុងគេហទំព័ររបស់យើង khmae.voanews.com លោកអ្នកអាចទស្សនាវីដេអូទាំងនេះដើម្បីជ្រាបនៅព័ត៌មានថ្មីៗតាក់ទងនឹងប្រធានបទផ្សេងៗដែលមានរួមទាំងរឿងសាលាក្តីខ្មែរក្រហមសុខភាពបរិស្ថានឧក្រិដ្ឋកម្មសិទ្ធិមនុស្សនិងរឿងសំខាន់ៗផ្សេងទៀតសូមលោកអ្នកចុចលើពាក្យទូរទស្សន៍នៅរបារខាងលើហើយចុចលើវីដេអូណាដែលលោកអ្នកចង់ទស្សនាសូមអរគុណក្រុមអ្នកវិភាគស្ថានការនយោបាយកម្ពុជាខ្លះបានអះអាងថាសកម្មភាពគណបកប្រឆាំងក្នុងការស្វាស្វែងរកការគាំទ្រពីអន្តរជាតិជាពិសេសប្រទេសមហាអំណាច3រួមទាំងសហរដ្ឋអាមេរិកផងតាក់ទងនឹងបញ្ហាវិវាទរឿងបោះឆ្នោតកាន់តែមានការយកចិត្តទុកដាក់និងការគាំទ្រពីសហគមន៍អន្តរជាតិនិងសហគមន៍ជាតិលោកសុកខេមរានៃ VOA រាយការណ៍មកថាក្រុមអ្នកវិភាគមានក្តីរំពឹងថាសម្ពាធទាំងក្នុងនិងក្រៅប្រទេសអាចនឹងជួយសម្រួលបញ្ហាជាប់គាំងនយោបាយនៅប្រទេសកម្ពុជាសូមស្ដាប់សេចក្តីរាយការណ៍ដូចតទៅនេះនៅពេលដែលគណៈបកជំទាស់បន្តធ្វើបាតកម្មនៅក្នុងប្រទេសនិងដាក់ញត្តិទៅកាន់ប្រទេសមហាអំណាចសំខាន់ៗចំនួន3គឺសហរដ្ឋអាមេរិកចក្រភពអង់គ្លេសបារាំងហើយនិងអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីឲ្យមេដឹកនាំប្រទេសនិងមេដឹកនាំពិភពលោកទាំងនេះជួយដោះស្រាយបញ្ហាជាប់គាំងនយោបាយកម្ពុជានោះក្រុមអ្នកវិភាគនៅក្នុងប្រទេសកម្ពុជាខ្លះបានអះអាងថាការបង្ហាញឆន្ទៈគណបកជំទាស់ដ៏ពិតប្រាកដដូច្នេះនឹងអាចទទួលបានការគាំទ្រខ្លាំងឡើងពីពិភពលោកដែលមានឥទ្ធិពលផ្នែកសេដ្ឋកិច្ចវិនិយោគនិងការគាំទ្រពីប្រជាពលរដ្ឋខ្មែរក្នុងប្រទេសដែលមានកម្លាំងនយោបាយខ្លាំងក្នុងការជំរុញឲ្យមានការដោះស្រាយស្ថានភាពនយោបាយជាប់គាំងដោយសារតែវិវាទនៃលទ្ធផលបោះឆ្នោតនេះគណៈបកជំទាស់មិនទាន់ចូលរួមផ្ដល់ភាពស្របច្បាប់ឲ្យបានពេញលេញចំពោះសភានិងរដ្ឋាភិបាលថ្មីនៃគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅឡើយទេក្រោយពីគណៈបកជំទាស់ចាត់ទុកថាការស៊ើបអង្កេតរោគយុត្តិធម៌និងការពិតនៃការកីបន្លំលទ្ធផលបោះឆ្នោតជូនម្ចាស់ឆ្នោតដោយគណៈកម្មការឯករាជ្យមួយមិនបានកើតឡើងគណៈបកជំទាស់បានអំពាវនាវដល់ប្រទេសហត្ថលេខីនៃសន្ធិសញ្ញាទីក្រុងប៉ារីសនិងសហគមន៍អន្តរជាតិឲ្យជួយដល់ប្រទេសកម្ពុជាជាបន្ទាន់ដើម្បីបញ្ជៀសបញ្ហាវិបត្តិនេះកើតឡើងគឺជួយតាមរយៈការមិនទទួលស្គាល់រដ្ឋាភិបាលថ្មីជួយតាមរយៈការ
ัดหรือปะอาจุมนวยตัวดอลรัฐาภิบาลทำไมช่วยดอกาเรียงภายในเศรษฐกิจวินิยกนั่งดอสลายปัญหากัมพูชีจีดามโลกอุบเรียนิยุมาแชมดลสถิมนุกัมพูชีบันทลายถาอติปุลองการสหประชาชาตินั่งสหกรมอันตรายคือเตะตรงตายนั่งปัญหาเศรษฐกิจนั่งจมหนุ่ยตายปนกเตะไอ้ครับปะปอลเศรษฐกิจน้ำมุ้ยเหมือนปะปอลเนี่ยสลายจมการประมาณได้เรื่องหนึ่งปะปอลเลยเนี่ยวิญญาณเกี่ยวแค่เนี่ยวิญญาณทมๆเป็นน้องอะไรในที่ที่ชาญเจียสมัยจะรถทับบ้าเป็นมวยสมัยกระบะกระบะวิชุนในกระบะวิชุนเพิ่งไปดับไปกำลังโยบายระหว่างครูหนึ่งฉันบัดซึ่งเกี่ยวกับความนี่เกี่ยวเนี่ยมันสมัยฉันเกี่ยวเนี่ยช่วยชมรู้เนี่ยกระบะวิชุนชิมมอไปกรุงเพียงน้ำมุ้ยอันนั้นเชื่อมือเต้าตาหายเกี่ยจีอัตโพทมชิมตะกุมันราชินไปปัจจุบันนี่มั้งโลกอุบเรียบันทลายถ่าการเพื่อปฏิกรรมหรือมือการเป็นจริงมันเตะไปปัจจุบันตามระยะเป็นงานใดคือจะการบังคับจีบชันเสียบอกจีบรถตู้ทักกุมารตัวจีบจุดตื่นมันจีมันในสำหรับเนี่ยประเทศดับผมไปนั่นได้ไปจีการบังคับชันเสียบอกจีบรถจุดตื่นแล้วนั่นคือเมื่อต้นเดือนสัปดาห์ที่เชียงไอ้การบังคับกำลังในปัจจุบันนี่คือภายจะอาช่วยจมรุ่นในการปฏิบัติชนในการปฏิบัติเชียนตลอดการปฏิบัติเนี่ยภายจะอาเชียนตลอดการปรุงเปลี่ยนเนี่ยนะมวยนะรถทับิบาทำไมระบอกคณะปะประชาชนกัมพูชีบรรทอนตรสักกุมอันตรายเตตัวสควอลดตุลุมตุลีในลาวเตดอยซาถาคณะปะจุมตัวทเวเปะฮิกามันตัวสควอลลัตพอลบอชนอตได้คณะปะประชาชนกัมพูชีชนะหกสปรมใบอาสนะอาจบังการรถทับิบาเมเนไอบานโนหอยมวยเตียดคือดอยซาถาคณะปะจุมตัวจอดประกันทำเมียนกาเกยบรรลอมสลักชนอตคลังคลาโนคณะปะจุมตัวโกบานจอดทาการบังการรถทับิบาทำไมนี้การเจงปีสเพียได้เมียนคณะปะแต่มวยตัวปีโกกาประเจติปไตยเสรีเปียหุปะสหรัฐอเมริกาหนึ่งสหพิบอรบได้เชียประเทศพดอลกาโนมเจงภายในสำเร็จบำเปียระหดดอลเตอร์จำนวนใบปวนเลียนดอลลาร์สหรัฐอเมริกาขนมวยชนะมวยชนะหนึ่งบรรดาประเทศจีจารันเตียในบรรทอนตัวสกอร์รัฐาภิบาลทำไมในเต้โดยเตรียมตีอเมริกาสืบอังเกตเรื่องวิวิทบอชนอตหนึ่งดอสไรดอลกาปิพิสาคเนียระเวียงเนี่ยนโยบายแต่งปีคณะปะในขนมลิขิตพยาตะกันโลกประธานาธิบดีสหรัฐอเมริกาบารักโอบามาโลกซอมแลกซีนังโลกกัมสขาเมดักนอมคณะปะสังครูจิตบานทลายรายรับถากาบอชนาททั้งไอตีมาเผยประบายขายกะกระดามันบานเรียบจอมตามอนุสาระบอเนริกาปิเซระบอองกาสหประชาจิตการมันพร้อมบังการคณะกรรมการไอเกเรียเสบองเกตลัตพอลบอชนาทได้เมียนเพียบมันโปรกระไดทุนเงาการรวมลบฉบับรถทอมมนุนกัมพูชีขนงการบังการรัฐาภิบาลทำไมได้น้อมเอากัมพูชีวัลเตอร์กากรุบกรองดอยคณะปะแต่มวยในขนมลิขิตเชียร์พิซาอังกฤษจูนโลกประธานาธิบดีบารักโอบามาโดดแดนุโลกซัมแดงซีนังโลกกัมสขาบันพลายตามคลัมซาดามอย่างโดยเชนธาดอยไปตามสถานการณ์ได้บันวิบรอบขังเลยยิ่งขยมสวายโรคจำนวนปีโลกประธานาธิบดีดำใบถึงนี้การอันวัดเกิดโปร่งเปลี่ยนที่กรุงปารีสได้จิมูระทานครึ่งแต่มวยกดขนงการดอสไลปัญหาจบแก้งภายในนโยบายในปีปัจจุบันสำหรับประชาธิปไตยเปรฮุปะนังกาอภิวัตชีตระบอบยิงเมดักน้อมคณะปะจุมตัวแต่งปีกอบรรจุลิขิตโดยคณีนี้ดำใบเตรียมตีเอาเมดักน้อมปีพบโลกเซนเตียจุมรุ่นเอาเมียนกาซืบอังเกตเพียบมันโปรกระไดลัตพอลบอชนาทนังอนุวัตลางวิงเอาบานปิงลิงจำปัวสิทธิสัญญากรงปารีสไงตีมาเผยใบแค่ตกล้าชนะมวยปลอมประมวลร้อยกาสับมวยซาลิขิตแต่งนุคือพญาจูนตามระยะสถานตูดเนียนี้โดยเชียพญาตะกันโลกนิจุรัฐมนตรีอังเลเดวิดแคมรูนตะกันนิจุรัฐมนตรีบารังจองมาร์กไอรอลนังลิขิตให้นังสนามเมดายเชียงปีเลียนเนี่ยตะกันโลกอาเกะเลขาธิการองการสหประชาชาติบานกีมูนพองได้ลูกบันดิตพุทธิหงในยุคปฏิบัติในองค์การคลอมเมือกาบอชนอตนิกฟิกวิงบ้านอาอางถากาดหยัดกาเทือปฏิกรรมนี้จีกาบันตอกันตระอารมสหกุมอันตรายเจ็ดนังปวรในขนมสกขนมการรมลึกบันทามเตี้ยเนอไว้ได้จีกาเหมือนสกจัดระบบคณะปะจุมตัวเตะเต้งแต่นังดำนอสไลในวิเวียบอชนอตมุ่นนังเชียนแต่ดอกกาดอสไลเอาไว้เสงเตี้ยช่วงกันทาตุบไอจีมันตอมาหลับพอเพียงบันไดนิกจีกาอังรุนจิกากูจูงจิกากันตระอารมณ์ที่บรรดาบรรดาที่ดำไปเอาเมียนจะนับอารมณ์กันแต่กระพูหนึ่งกันแต่ครั้งละหลังลูกพุทธิห้องบานบันทามติธาตุจิกาตอวาดอยอหังสาหนึ่งสกรรมเพียบบังกราบระบบอัญญาเถรมันใช้ปุ่กคอนโทรลโดยการบอชนอตมุนมุนแมนก็ปันแต่ปัญหาในเปรนิกกำปงแต่กระไดก็กกเนื้อหลายได้โลกบาลตะตุยถาเนี่ยนโยบายเตรตายยกจัดตกดักหอยจำบัดเตรตัดดอสลายปัญหานี้อ้อยบาลประสาริกาปีรอตทินีวอชิงตัน
ខ្ញុំសុកខេមរ៉ា VOA អស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីយប់សូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍អំពីព្រឹត្តិការណ៍ថ្មីៗនៅប្រទេសកម្ពុជានិងនៅក្នុងពិភពលោកលំដាប់តទៅនេះលោកជឹងពូជីនសូមជូនព័ត៌មានអន្តរជាតិសង្ខេបសូមអញ្ជើញលោកពូជីនអរគុណសហរដ្ឋអាមេរិកបានប្រាប់ឲ្យដឹងថាខ្លួនបានចាប់ផ្ដើមធ្វើការពិគ្រោះជាមួយប្រទេសទូគីនៅពេលដែលរដ្ឋាភិបាលរបស់ទីក្រុងអង្ការ៉ាពិចារណាពីកិច្ចព្រមព្រៀងប្រព័ន្ធការពារកំជួយផ្លូវមីស៊ីលជាមួយក្រុមហ៊ុនចិនដែលបានដាក់ទណ្ឌកម្មដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកលោកប្រង់ស្វីរិកាដុនអាយកាក់រដ្ឋទូតសហរដ្ឋអាមេរិកបានប្រាប់ពួកនយោបាយព័ត៌មាននៅក្នុងទីក្រុងអង្ការ៉ាកាលពីថ្ងៃពុធថាសហរដ្ឋអាមេរិកមានការព្រួយកង្វល់ថាកិច្ចព្រមព្រៀងនោះអាចជាបញ្ហាមួយសម្រាប់ការបញ្ចូលទួគីនៅក្នុងការការពារដែនអាកាសនិងកំជួយមីស៊ីលរបស់អង្គការអូតង់ប្រទេសអារ៉ាប៊ីសាអូឌីតកំពុងស្វាស្វែងឲ្យមានការវិលត្រឡប់ទៅកាន់ប្រទេសរបស់ខ្លួនវិញចំពោះជនជាតិអារ៉ាប៊ីសាអូឌីតម្នាក់ដែលបានជាប់គុក8ឆ្នាំនៅក្នុងរដ្ឋ Colorado សហរដ្ឋអាមេរិកចំពោះការបៀតបៀនខាងផ្លូវភេទអ្នកបម្រើរបស់ខ្លួនម្នាក់ហើយនឹងការធ្វើបាបនាងដូចជាទាសករសវនាការត្រូវបានធ្វើឡើងកាលពីថ្ងៃពុធនៅក្នុងទីក្រុងកង់តាណេលដើម្បីពិភាក្សាការកាត់ទោសហូមេដិនអាទូគីដែលបានត្រូវចាប់ខ្លួនចាប់តាំងពីឆ្នាំ2006មកជននោះចង់ឲ្យចៅក្រមដោះលែងខ្លួនចេញពីគុកហើយអនុញ្ញាតឲ្យខ្លួនស្ថិតនៅក្នុងការព្យួរទោសជំនួសវិញ The Voice of America VOA ឪពុកម្ដាយនៅក្នុងទីក្រុងហុងកុងនិយាយថាពួកគេកំពុងរៀបចំការតវ៉ាប្រឆាំងនៅថ្ងៃអាទិត្យខាងមុខនេះម្ដងទៀតប្រឆាំងនឹងកូនក្មេងចិនមកពីចិនដីគោកដែលកំពុងដណ្ដើមយកកន្លែងរៀនដ៏ក្រខ្សត់នៅក្នុងមតីសាលារបស់ដែនដីទីក្រុងហុងកុងនេះនៅខែតុលានេះជាខែដ៏សំខាន់សម្រាប់ការចុះឈ្មោះកូនក្មេងនៅសាលាមតីនៅក្នុងទីក្រុងហុងកុងលោកវីតាលីកិតស្កូជើងឯកវៃបុកនិងមេដឹកនាំគណៈបកប្រឆាំងនៃប្រទេសអ៊ុយក្រែននិយាយថាលោកប្រកួតប្រជែងជាមួយប្រធានាធិបតីអ៊ុយក្រែនវិកតូយ៉ានូកូវីចនៅក្នុងការបោះឆ្នោតប្រធានាធិបតីលើកក្រោយដែលគ្រោងធ្វើឡើងនៅឆ្នាំ2015ជើងឯកវៃបុកទំនួនធ្ងន់របស់ពិភពលោកអាយុ42ឆ្នាំរុកនេះបានធ្វើការប្រកាសនៅក្នុងសភាការពីថ្ងៃពហុភ្លាមៗបន្ទាប់ពីសភារបស់គណៈបកកំពុងកាន់អំណាចបានអនុម័តច្បាប់ដែលធ្វើឲ្យមានការលំបាកសម្រាប់លោកឈូឈ្មោះពីព្រោះតែលោកមានឋានៈភាពទីលំនៅស្របច្បាប់នៅក្នុងប្រទេសអាល្លឺម៉ង់កម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះចប់តែប៉ុណ្ណេះសូមលោកអ្នករងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅយប់នេះទៀតពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ25 32កណ្ដក់សញ្ញា2និង190កណ្ដក់សញ្ញា5ម៉ែត្រត្រូវនឹងកម្រិត11965 9325និង1575 kHz សូមលោកអ្នកនាងបានប្រកបដោយសុភមង្គលគ្រប់ប្រការអរុណសួស្ដី This program has come to you from the Voice of America, Washington.